Ông Sâm Lành. Đầu tiên ơi. ស្រីនិងកញ្ញាបងប្អូនប្រិយមិត្តស្ដាប់ជាទីមេត្រីទើបតែបានរីករាយកំសាន្តជាមួយនឹងបទចម្រៀងពីកម្មវិធីយើងចំនួន4បទហើយសម្រាប់បទចម្រៀងចំនួន4បទនេះខ្ញុំមកសង្កេតថាលោកស្រីនិងកញ្ញាបងប្អូនប្រិយមិត្តយើង